បាទលើកហ្នឹងយើងនិយាយពីភាពក្លាហានក្នុងការផ្លាស់ប្ដូរខ្លួនឯងជាទូទៅនៅពេលដែលយើងអត់ពេញចិត្តនៅអ្វីដែលយើងកំពុងតែមានហ្នឹងយើងត្រូវតែមានភាពក្លាហានក្នុងការផ្លាស់ប្ដូរខ្ញុំចង់ប្រាប់អ្នកថានៅពេលដែលយើងអត់មានភាពក្លាហានក្នុងការផ្លាស់ប្ដូរយើងនឹងទទួលបានអារម្មណ៍ឬក៏អាចនិយាយថាយើងស្ដាយក្រោយនៅពេលដែលអាយុយើងច្រើនយើងចាស់ទៅដែលយើងលែងមានពេលវេលាគ្រប់គ្រាន់លែងមានកម្លាំងកំហែងក្នុងការផ្លាស់ប្ដូរទៀតគឺយើងមានអារម្មណ៍ស្ដាយក្រោយមែនតើព្រោះយើងចាប់ផ្ដើមគិតថាហេតុអីបានជីវិតយើងរស់នៅលើផែនដីនឹងវាដូចអត់ប្រយោជន៍អីសោះវាជាការខ្ជះខ្ជាយពេលវេលាព្រោះយើងរស់នៅជាមួយនឹងភាពមិនសប្បាយចិត្តរស់នៅជាមួយនឹងទុក្ខកង្វល់តប់ប្រមល់អីផ្សេងផ្សេងអញ្ចឹងក្នុងនឹងដែរខ្ញុំលើកទឹកចិត្តឲ្យមានការផ្លាស់ប្ដូរយើងអត់ពេញចិត្តយើងត្រូវតែមានការផ្លាស់ប្ដូរឧទាហរណ៍ថាឥឡូវយើងនៅក្មេងយើងជាសិស្សយើងអត់ពេញចិត្តលទ្ធផលរៀនទេយើងរៀនខ្សោយយើងមានអារម្មណ៍ថាប្រវត្តិឈប់ត្រូវតែផ្លាស់ប្ដូរសកម្មភាពរបស់យើងអ្នកនេះត្រូវចាំមួយម៉ាត់ថាសកម្មភាពដដែលដដែលគំនិតដដែលដដែលអត់អាចបានលទ្ធផលថ្មីទេកុំរំពឹងព្រោះជាទូទៅមនុស្សដែលអត់ផ្លាស់ប្ដូរគឺគាត់តែងតែរំពឹងថាលទ្ធសកម្មភាពដដែលហ្នឹងនឹងធ្វើឲ្យលទ្ធផលប្រសើរតែពិតវាអត់អញ្ចឹងទេវាអត់បានប្រសើរគឺវានៅដដែលអញ្ចឹងរហូតហ្នឹងអញ្ចឹងបើយើងអត់ពេញចិត្តយើងផ្លាស់ប្ដូរបើយើងជានិស្សិតយើងខ្សោយយើងអីយើងអត់ពេញចិត្តយើងផ្លាស់ប្ដូរសកម្មភាពបើយើងជាអ្នកធ្វើការយើងអត់ពេញចិត្តលទ្ធផលការងាររបស់យើងអត់ពេញចិត្តឋានៈអត់ពេញចិត្តប្រាក់ខែដែលយើងទទួលបានយើងផ្លាស់ប្ដូរខ្លួនឯងរឿងការងារអត់សំខាន់សំខាន់គឺខ្លួនយើងឯងដែលត្រូវផ្លាស់ប្ដូរហើយបើយើងជាអ្នករកស៊ីក៏ដូចគ្នាដែរបើយើងរកស៊ីមើលទៅទៅមុខបំណុលកាន់តែច្រើនហើយ stress រាល់ថ្ងៃអត់មានលុយបង់ថ្លៃផ្ទះជួលអត់អីអីហ្នឹងគឺត្រូវតែផ្លាស់ប្ដូរខ្លួនឯងអញ្ចឹងសរុបទៅគឺការផ្លាស់ប្ដូរខ្លួនឯងជារឿងដែលសំខាន់អ្នកទាំងអស់គ្នាប្រកាសជាអាចមានចង្អុលមួយថាឲ្យខ្ញុំដូរល្មិចខ្ញុំដូរល្មិចឥឡូវខ្ញុំអត់ដឹងដូរមិនទេខ្ញុំប្រាប់វិធីសាមញ្ញពីរក្នុងការផ្លាស់ប្ដូរជំហានទី1អ្នករៀនអាចរកសៀវភៅដែលទាក់ទងនឹងការអភិវឌ្ឍខ្លួនដូចគេនិយាយពីរឿងទម្លាប់ល្អទម្លាប់ជោគជ័យអីផ្សេងផ្សេងណាឬក៏និយាយពីទម្លាប់របស់បុគ្គលឬក៏អាចនិយាយពីប្រវត្តិរបស់បុគ្គលជោគជ័យដែលគាត់ឆ្លងកាត់គាត់ធ្វើខ្លះយើងអាចទិញយកមកអានមកហើយយើងអាចស្វែងរកចំណុចណាដែលយើងស័ក្តិសមមួយយើងដែលយើងអាចយកទៅអនុវត្តបានដំណោះស្រាយទី2ដែលយើងអាចធ្វើបានគឺទៅជួបរកមើលបុគ្គលណាដែលគាត់ជោគជ័យជាងយើងគាត់បែកយើងក្នុងវិស័យដែលយើងចង់បានទៅជួបគាត់ហើយសួរហើយសុំជាគំនិតយោបល់មកជាដំបូន្មានថាតើយើងគួរធ្វើអីខ្លះពួកអ្នកនៅតែចាំណាការផ្ដល់ឲ្យតែមានតម្លៃបំផុតមិនមែនការឲ្យបាយមួយពេលមិនមែនការឲ្យលុយចាយអីបណ្ដោះអាសន្នទេគឺការឲ្យគំនិតការឲ្យគំនិតអានឹងជារឿងដែលសំខាន់ផុតព្រោះគំនិតយើងអាចយកទៅប្រើក្នុងមួយជីវិតហើយយើងបង្កើតជាមួយនឹងទម្លាប់ជារឿងសំខាន់អញ្ចឹងកាលណាយើងជួបទៅបុគ្គលជោគជ័យយើងសុំគំនិតគេគេមិនចិត្តអាក្រក់អីគេនឹងប្រាប់យើងគេនឹងផ្ដល់ឲ្យយើងអញ្ចឹងយើងយកគំនិតយោបល់អស់យកមកផ្លាស់ប្ដូរខ្លួនឯងអូមហាដូចថាយើងរាល់ថ្ងៃយើងរស់នៅក្នុងក្រុមគ្រួសារយើងឆ្លោះទាស់គ្នារាល់ថ្ងៃគេប្រាប់យើងថាជំហានទី1គឺយើងត្រូវធ្វើឲ្យខ្លួនយើងនឹងស្អាតសិនណាអញ្ចឹងយើងធ្វើខ្លួនឯងស្អាតនឹងមានន័យខ្លះគឺស្អាតទាំងចិត្តស្អាតទាំងកាយមនុស្សយើងតើចិត្តយើងអត់ស្អាតកាយយើងអត់ស្អាតគឺយើងតបប្រមល់ច្រើនអញ្ចឹងយើងត្រូវស្វែងយល់ចិត្តយើងអត់ស្អាតមិនយើងត្រឡប់យើងធ្វើរឿងអត់ល្អច្រើនយើងបញ្ចូលព័ត៌មានអត់ល្អយើងមើលតែរឿងចំណែនគ្នារឿងឆ្លោះគ្នារឿងដណ្ដើមប្តីគ្នាណាណីអញ្ចឹងធ្វើឲ្យចិត្តយើងចេះតែសង្ស័យមានអីក៏យើងសង្ស័យព័ត៌មានទាំងអស់នឹងចូលជិះគេឲ្យយើងឈប់យើងព្យាយាមឈប់តាមគេហើយគេឲ្យយើងធ្វើលំហាត់ប្រាណដើម្បីសុខភាពផ្លូវកាយយើងមានសុខភាពល្អកាលណាសុខភាពផ្លូវកាយរបស់យើងមានសុខភាពល្អវាដូចម៉ាស៊ីនឡានម៉ាស៊ីនម៉ូតូយើងកាលណាវាអត់ធ្វើទុកជិះក៏វាស្រួលដែរចុះខ្លួនយើងក៏ដូចគ្នាកាលណាតែសុខភាពផ្លូវកាយរបស់យើងប្រសើរអាភាពតបប្រមាណក៏ថយចុះដែរអីចឹងខ្ញុំគ្រាន់តែឧទាហរណ៍ខ្លះខ្លះហើយអញ្ចឹងយើងគ្រាន់តែ follow ទៅតាម step ទៅអស់ហ្នឹងយូរយូរទៅយើងនឹងឃើញលទ្ធផលបានប្រសើរហើយអូមានទៀតសៀវភៅគេសរសេរគឺគេប្រាប់គឺយើងមើលទៅគឺសមហេតុផលមកឲ្យតែយើងដាច់វាថាដាក់ចិត្តដាក់កាយអានបន្តិចទៅយើងអាចយល់ហើយអូបើសិនយើងខ្ជិលទាំងអានទៀតឥឡូវ YouTube អីស្រួលណាស់យើងគ្រាន់តែ check មើលទៅចង់ដឹងអីយើងគ្រាន់វាយទៅ YouTube ជាភាសាខ្មែរហ្នឹងក៏សម្បូរដែរវាយទៅគេអានឲ្យស្ដាប់ហើយយើងអាចចាក់ស្ដាប់ទៅឬក៏បើយើងខ្ជិលនឹងស្ដាប់វែងទៀតគេសង្ខេបឲ្យទៀតចូលស្ដាប់គេទៅអត់មានចាយលុយមួយរៀលទេវាជាជាងយើងទៅអង្គុយមើលរឿងភាគថៃរឿងភាគកូរ៉េអីដែលបញ្ចូលព័ត៌មានឲ្យយើងគិតតែរឿងដែលអវិជ្ជមានណាអញ្ចឹងយើងបញ្ចូលព័ត៌មានในរឿងល្អៗហើយយើងព្យាយាមធ្វើរាល់ថ្ងៃមួយថ្ងៃតិចមួយថ្ងៃតិចទៅយូរទៅយើងនឹងមានការផ្លាស់ប្ដូរហើយឧទាហរណ៍ដូចគេនិយាយរឿងថាអូសៀវភៅគេនិយាយពីភាពជោគជ័យនៅកន្លែងការងារអញ្ចឹងយើងយកមកអានមកអានហើយយើងព្យាយាមធ្វើតាមមើលយូរទៅយើងជោគជ័យបាត់ហើយឃើញអញ្ចឹងសាមញ្ញឯងសំខាន់គឺខ្លួនយើងមុនដំបូងគឺត្រូវតែ ហ៊ានក្នុងការផ្លាស់ប្ដូរដូចខ្ញុំនិយាយចឹងសួរខ្លួនឯងថាតើរាល់ថ្ងៃខ្លួនឯងពេញចិត្តនៅអ្វីខ្លួនឯងទទួលបានបើសិនជាពេញចិត្តអី OK អត់អីយើងបន្តទៀតមានន័យយើងកំពុងដើរលើផ្លូវត្រូវហើយយើងមានសុភមង្គលជាមួយនឹងខ្លួនយើងតែបើសិនជាយើងអត់មានសុភមង្គលមួយខ្លួនយើងទេត្រូវតែផ្លាស់ប្ដូរត្រូវចាំម៉ាត់ផ្លាស់ប្ដូរការផ្លាស់ប្ដូរកន្លែងការងារការផ្លាស់ប្ដូរមុខរបររកស៊ីការផ្លាស់ប្ដូរដៃគូជីវិតមិនមែនជាជម្រើសទី1ទេជម្រើសទី1គឺការផ្លាស់ប្ដូរខ្លួនឯងសិនតើតែយើងផ្លាស់ប្ដូរខ្លួនឯងពេញចិត្តជាមួយនឹងខ្លួនឯងប្រសើរហើយសិនបានរឿងផ្សេងផ្សេងគង់តែមានការផ្លាស់ប្ដូរទៅតាមក្រោយទេអានោះត្រូវចាំអញ្ចឹងមកផ្លាស់ប្ដូរខ្លួនឯងមុនអញ្ចឹងឧទាហរណ៍មានបញ្ហាអីកំហុសគឺកុំទាន់មើលអ្នកទៅមើលមកខ្លួនឯងមុនសិនថាអ្វីដែលយើងអាចផ្លាស់ប្ដូរបានខ្លួនយើងព្រោះយើងត្រូវដឹងថាខ្លួនយើងគឺជាអ្វីដែលយើងអាច control បានអ្នកដទៃយើងអាច control បានទេសូម្បីខ្លួនយើងយើងបាក់ control ផង control អ្នកដទៃទៀតយើងដល់អញ្ចឹងយើងហ៊ាន control ខ្លួនយើងមុនត្រូវគិតមកខ្លួនយើងវិញថាអ្វីដែលយើងអាចផ្លាស់ប្ដូរបានរាល់ថ្ងៃហ្នឹងគិតឡើងវិញរៀបចំផែនការឡើងវិញហើយព្យាយាមផ្លាស់ប្ដូរវាមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចយូរទៅនឹងកើតទៅជាទម្លាប់ថ្មីយើងនឹងក្លាយទៅជាមនុស្សថ្មីកាលណាយើងមានទម្លាប់ថ្មីយើងធ្វើសកម្មភាពថ្មីលទ្ធផលរបស់យើងក៏ថ្មីទៅតាមនឹងដែរបាទអញ្ចឹងខ្ញុំសង្ឃឹមថាប្រធានបទហ្នឹងគឺអាចជួយជំរុញឲ្យបងប្អូនមានភាពក្លាហានក្នុងការផ្លាស់ប្ដូរនៅពេលណាដែលខ្លួនឯងមិនពេញចិត្តនៅអ្វីដែលខ្លួនឯងកំពុងតែមាន។